បាទសួស្តីបងប្អូនអរគ្នាបាទថ្ងៃនេះនាំបងប្អូនអរគ្នាមកមើលផ្ទះរបស់យើងបាទដែលធ្វើហើយមួយទៀតហើយនៅខាងស្រុកព្រះស្ដេចបងប្អូនបាទខេត្តព្រៃវែងហើយផ្ទះនេះគឺមានទំហំຂະຫນាត6បាទគុណជាមួយនឹង12បាទមាន2បន្ទប់គេងបាទកន្លែងទទួលភ្ញៀវផ្ទះបាយនិងបន្ទប់ទឹកមួយបាទម៉ូតស្អាតមែនទែនបាទម៉ូតកញ្ចក់យើងលេងបាទផ្កាច័ន្ទបាទយើងបិទផ្កាច័ន្ទកញ្ចក់ហ្នឹងយើងប្រើ Raisin 04បាទជ្រីជ្រុងអីបងប្អូនអាចមើលបានបាទស្អាតមែនទែនម៉ូតនេះ ក្រូចដៅខាងមុខបាទគាត់យកខ្មៅហើយថ្នាំនេះប្រភេទផ្សែងបារីបងប្អូនណាបាទផ្សែងបារីបាទផ្សែងបារីចាស់ផ្សែងបារីស្រាលដេញគ្នាទៅឆ្លុះគ្នាស្អាតហើយក្បឿងយើងប្រើក្បឿងបាទ SCG ចាស់ទេអាចដូរបានបាទក្បឿង SG ក៏បាន Royal ក៏បានបាទទៅតាមគាត់ចង់បានណាគាត់ចង់បានមួយណាយើងដាក់ឲ្យមួយនឹងហើយទ្វារយើងដាក់ទ្វារឈើបាទសក្រំបាទទ្វារហ្នឹងគឺហាលឲ្យស្ងួតហើយចំហុយមួយតង់ទៀតដើម្បីការពារថ្ងៃក្រោយកុំឲ្យមានប្រេះបាទហើយ តកតងមួយក្រូដេកូយើងប្រើប្រភេទគ្រើមស្ងួតបាទគ្រើមស្ងួតហើយយើងដេកូបំពូលសងខាងទាំងអស់4គ្រាប់បាទអញ្ចឹងភ្លឺលើក្រោមស្អាតហើយតកតងមួយពូលហ្នឹងអញ្ចឹងយើងបានបញ្ចប់មួយទៀតហើយបងប្អូនអាចមើលបានបាទជ្រីជ្រុងអីគឺស្អាតមែនតើបាទទឹកថ្នាំទឹកដៃបាទមិនមែនតែម៉ូតខាងមុខទេបាទចំហៀងអីគឺយើងលេងជ្រីទៅសផុសបាទបដិញគ្នាមកស្អាតតែម្ដងបាទអញ្ចឹងគឺ ម៉ូតគ្រប់ជ្រុងបាទមើលជ្រុងណាក៏ស្អាតណាបាទយើងមិនមែនអឺស្អាតទៅខាងមុខបាទចំហៀងអត់មានជ្រីលីងអីអត់ទេបាទសម្រាប់កម្ពស់ទេយើងឲ្យខ្ពស់បងប្អូនបាទទេខាងខ្ញុំធ្វើគឺខ្ញុំយកខ្ពស់បាទខឿនជាងក្រោមយើងឲ្យ7ទឹកបាទពីដីចាស់ត្រឹមការ៉ូហើយបើសិនជាពីដីដល់ចុងដំបូង7ម៉ែត្រ3បាទចឹងខ្ពស់ស្លាស់មែនតើបាទយើងអត់ធ្វើទៀបទៀបដូចគេហៅថាប្រភេទវីឡាទឺអីអត់ទេបងប្អូនបាទយើងធ្វើខ្ពស់អញ្ចឹងមើលទៅវាអំណាចបាទផ្ទះវីឡាខ្ពស់អញ្ចឹងមើលទៅវាកាចវាស្អាតបាទបើយើងធ្វើទៀបទៀបមើលទៅវាទឺទឺអត់សូវសមទេអាហ្នឹងសម្រាប់ខ្ញុំទេតែបងប្អូនយល់យ៉ាងណាដែរអាហ្នឹង comment នៅខាងក្រោមទាំងអស់គ្នាទៅបើសម្រាប់ខ្ញុំខ្ញុំធ្វើខ្ពស់ខ្ពស់ចេះស្លាស់ស្អាតហើយខ្ពស់ទទួលស្គាល់ថាវាចំណាយច្រើនប៉ុន្តែអាហ្នឹងវាស៊ីសងលើយើងការជជែកគ្នាមួយម្ចាស់ណាបាទដើម្បីគាត់ដឹងទៅគាត់សម្រេចខ្លួនឯងបាទបើយើងយកខ្ពស់ចេះវាស្អាតបើថ្ងៃក្រោយចង់ចាក់ដីថែមអីក៏នៅតែស្អាតដែរបាទយើងចូលមកដល់នេះកន្លែងទទួលភ្ញៀវបាទសម្រាប់ទទួលភ្ញៀវគាត់យករៀងជាអក្សរ L បាទរៀងអក្សរ L បាទយើងលេងពីដានកាច់អក្សរ L បាទយើងដាក់ពូលធំមកពីរគ្រាប់បាទភ្លើងហ្នឹងបដិញគ្នាមកស្អាតបាទបន្ទប់គាត់យកពីរបន្ទប់បាទកន្លែងទូភ្ញៀវគាត់យករៀងជាអក្សរ L បាទនេះខ្លោងទ្វារប្រឆោតបាទយើងលេងមកស្អាតជូនតែម្ដងនេះបន្ទប់ទី1បាទនាំបងប្អូនមើលកន្លែងទូភ្ញៀវសិនបាទចាំនាំបងប្អូនមើលក្នុងបន្ទប់ករណីថាបងប្អូនចង់បានបន្ទប់ធំធំយើងយកតែពីរបន្ទប់បាទទទួលភ្ញៀវរបស់យើងតែត្រឹមនេះទៅក៏បានដែរគាត់នៅធំទេអត់អីទេបាទប៉ុន្តែបងប្រុសបាទគាត់យកពីដានបាទហើយក៏ដូចជាកន្លែងទូភ្ញៀវហ្នឹងរៀងជាអក្សរ L បាទអញ្ចឹងយើងបានទៅតាមហ្នឹងបាទនេះកន្លែងកាច់ L បាទកន្លែងកញ្ចក់ធំបាទកន្លែងកញ្ចក់ធំណាបាទកញ្ចក់មុខហ្នឹងបាទហើយសម្រាប់ព្រីភ្លើងយើងចេញអត់ឲ្យខ្វះបងណាព្រីមួយគ្រាប់បាទនេះមានព្រីមួយគ្រាប់បាទមានដូចសាកាបបាទសម្រាប់ភ្ជាប់ជាមួយនឹងទូរទស្សន៍ថ្ងៃក្រោយបាទភ្ជាប់ជាមួយនឹងជាងនឹងមកបាទចង់ភ្ជាប់ដូចខ្សែកាបឬក៏ TV អីបានបាទអត់មានបញ្ហាទេធំមែនតើបងមកអត់តូចទេຂະຫນាតនេះបាទ6 12នេះគឺពេញសាច់នេះកន្លែងកញ្ចក់កោងបាទកញ្ចក់កោងអញ្ចឹងបងប្អូនអាចមើលបានបងប្អូនហើយយើងមើលរៀងទុកជាគំរូទៅបាទបងប្អូនយកទទួលភ្ញៀវត្រង់ក៏បានឬកាច់ជាសក់ L ក៏បានដែរបាទកន្លែងនេះគឺព្រីកុងតាក់ disjoncteur បាទសម្រាប់បិទបើកអំពូលនីមួយៗបាទគឺយើងផ្ដាច់ទាំងអស់ហើយសម្រាប់ថ្នាំចម្រឹងប្រួយបាទគាត់យកបែបនេះបាទគាត់យកបែបកម្ៅផ្សែងបរិយចេះបាទអញ្ចឹងបងប្អូនអាចរើសបានបាទតាមបងប្អូនស្រឡាញ់ឥឡូវនាំបងប្អូនបាទទៅមើលកន្លែងទទួលភ្ញៀវទាំងអស់គ្នាអើជាស្រ័យបងប្អូនបាទបន្ទប់គេងបាទបន្ទប់គេងទី1បាទអត់តូចទេបងប្អូនមកធំតលេមែនតើបាទធំតលេយើងចូលមកវាមានព្រីកុងតាក់ disjoncteur បាទសម្រាប់បិទបើកអំពូលបាទអំពូលយើងអាចដូរពណ៌បាន3ពណ៌បាទទាំង LED បាទទាំងពូលធំហើយយើងផ្ដាច់ទាំងអស់យើងអត់ប៉ងចូលគ្នាបងប្អូនចង់បិទមួយណាបើកមួយណាក៏បានដែរបាទយើងអត់ប៉ងចូលគ្នាទេហើយយើងមានប្អួចមួយប្អួចយើងទុកຂະຫນាតធំធំបងប្អូនណាហើយនឹងមានកៅពលឺទៀតពួកនេះຂະຫນាត1ម៉ែត្រ4គុណ1ម៉ែត្រ4ហើយយើងមានព្រីមួយគ្រាប់ទៀតបាទសម្រាប់បងប្អូនដោតឆ្នាំងសាកទូរស័ព្ទឬក៏ទូសម្អាងអីផ្សេងផ្សេងណាបាទហើយយើងចេញខ្សែភ្លើងឲ្យគាត់បាទវែនទុកបាទថ្ងៃក្រោយគាត់ចង់ដាក់ម៉ាស៊ីនត្រជាក់អីចឹងបាទគឺមានបាទមានខ្សែភ្លើងស្រាប់យើងគិតគូរឲ្យមកសពគ្រប់អស់ហើយ។ ន្លែងនេះកន្លែងទ្វារបឆោតបងប្អូនបាទទ្វារបឆោតក៏យើងលេងម៉ូតមកជ្រីជ្រុងឲ្យមកស្អាតដែរហើយនៅស្ដាំដៃនេះគឺមានបន្ទប់ទឹកមួយបាទបន្ទប់ទឹកគឺយើងដាក់សម្ភារៈឲ្យមួយឈុតបាទមានបង្គន់បាទមានឡាបូបាទមានកញ្ចក់ខ្នាតធំមកខ្សែអនាម័យបាទងូតទឹកផ្កាឈូកបាទស្លូកអាវម៉ាស៊ីនបឺតកាផ្លិនអីមកកាផ្លេបាទខ្ញុំទៅមកប្រើប្រាស់បាទសម្រាប់បន្ទប់ទឹកមកមានផាសុកភាពណាក្របបាតយើងប្រើស្ងួតក្រូអញ្ចឹងយើងប្រើអាឡូបាទយើងលើកដល់ពីដាន បាទយើងទៅបន្ទាប់ទៀតជាបាទផ្ទះបាយបាទកន្លែងផ្ទះបាយបងប្អូនណាបាទផ្ទះបាយនេះពូធំស្អាតមែនទែនបងប្អូនបាទសមរម្យក្នុងការរស់នៅបាទនេះទ្វារកញ្ចក់បាទទ្វារកញ្ចក់ចម្រឹងដែកបាទសម្រាប់យើងបើកចេញក្រៅណាហើយនេះបន្ទប់ទី2បាទបន្ទប់នីមួយៗគឺគាត់យកប៉ុនគ្នាទេបងប្អូនគាត់យកប៉ុនគ្នាពីដានដូចគ្នាទេពូធំកដាមានប្អួយមួយបាទមានព្រីភ្លើងព្រីកុងតាក់បាទ ចឹងបងប្អូនមកជំនាញចំណាប់អារម្មណ៍បងប្អូនចង់សាងសង់អាចទំនាក់ទំនងមកបានបងប្អូនឡើងទៅលើ Facebook page ទៅវាយ SCK ទៅគឺចេញហើយបងប្អូនអាច chat សួរនាំបានណាបាទសមរម្យក្នុងការរស់នៅបងប្អូនបាទបាទចឹងវីដេអូនេះគឺមានតែប៉ុណ្ណេះទេបងប្អូនទាំងអស់គ្នាបាទកុំភ្លេចបាទជួយចុច like subscribe ដាក់រូបកណ្ដឹងទាំងអស់គ្នានៅពេលដែលខ្ញុំធ្វើផ្ទះបាទខ្ញុំផុសទៅបងប្អូនឃើញមុនគេតែម្ដង បាទម៉ូតថ្មីថ្មីបាទនឹងមានជាបន្តបន្ទាប់ជូនបងប្អូនផងដែរបាទសូមអរគុណបាទសូមជម្រាបលាបាទនេះសម្រាប់ផ្នែកចំហៀងបងប្អូនបាទចំហៀងអញ្ចឹងបងប្អូនឃើញហើយបាទជ្រីជ្រុងគឺយើងចាប់ទាំងអស់មិនមែនចាប់ទៅខាងមុខទេបាទកន្លែងកែងកែងទៅយើងចាប់បស៊ីគ្នាបាទទៅចំហៀងខាងនេះបាទទៅឈៀងខាងមុខបាទអញ្ចឹងយើងមើលទៅគឺស្អាតបាទនេះថាវាស៊ីកែងគ្នាបាទយើងលេងឆូតឡង់បាទលេងស៊ុំជ្រី តាំងពីក្រោមមកក្រោមនេះយើងលេងធំបាទយើងបដិញរហូតដល់លើបាទអញ្ចឹងគឺស្អាតមែនតើបាទយើងត្រូជាមួយនឹងដបូលរបស់យើងណាមើលទៅវាសមសួនស្អាតគ្រប់ជ្រុងគ្រប់បាទកន្លែងណាយើងមើលជ្រុងណាក៏ស្អាតដែរបាទតែខាងខ្ញុំធ្វើគឺយើងផ្ដោតសំខាន់ទៅលើជ្រីបាទជ្រីហើយយើងសាមញ្ញសាមញ្ញមែនប៉ុន្តែយើងមានគ្រប់កន្លែងណាអញ្ចឹងទៅមើលទៅវាត្រជាក់ភ្នែកបាទពណ៌នេះស្អាតមែនតើបើស៊ីជាមួយនឹងទេសភាពរបស់គាត់វាស្រែវាស្រូវទៀត បាទពណ៌បែបផ្សែងបរិយនេះគឺជាជម្រើសល្អមែនទែនបាទសម្រាប់បងប្អូនដែលចូលចិត្តបែបស្ទុំបាទបែបស្រាលអីអាចពិចារណាបាទពណ៌ផ្សែងបរិយនេះបាននេះផ្នែកខាងក្រោយបាទផ្នែកខាងក្រោយយើងប្រើប្រភេទបាទទ្វារកញ្ចក់បាទចម្រាំងដែកខាងក្នុងបាទខាងក្រោយយើងត្រូវដាក់បែបនេះដើម្បីធានាបានសុវត្ថិភាពល្អបងប្អូនណាបាទហើយបើយើងប្រើប្រភេទទ្វារឈើទី1ម្ចាស់ផ្ទះត្រូវថែមបាទទី2វាស្លេកតិចដោយសារវាត្រូវថ្ងៃណាបាទបើករណីថាបងប្អូនតផ្ទះបាយមកក្រោយយ៉ាងអត់អីប៉ុន្តែប្រភេទទ្វារកញ្ចក់បាញ់ថ្នាំចេះអត់តាណាទេបងប្អូនបាទកញ្ចក់ស្អាតហើយអត់ហើពណ៌តាណាទេនឹងផ្នែកខាងក្រោយបាទនេះចំហៀងបាទផ្នែកខាងឆ្វេងបាទអញ្ចឹងបងប្អូនឃើញទេបាទជ្រីជ្រុងយើងគឺយើងអត់កំណាញ់ទេបាទយើងធ្វើឲ្យមកស្អាតតែម្ដងបាទនេះកន្លែងបន្ទប់ទឹកហើយនឹងផ្ទះបាយពណ៌នេះស៊ីជាមួយនឹងដំបូលពណ៌ខៀវបងប្អូនបាទពណ៌ហ្នឹងគឺ ប្រភេទផ្សែងបារីបាទផ្សែងបារីចាស់និងផ្សែងបារីស្រាលបងប្អូនស្រឡាញ់បាទចង់បានលេខកូដអីអាចតាក់ទងមកបានអត់អីទេយើងចែកម្លែកណាប្រើលេខកូដណាលេខកូដណាពពួកនេះមើលទៅត្រជាក់ភ្នែកបងប្អូនបាទអត់សាំណាបាទឆ្នាំពីរឆ្នាំទៀតក៏អត់ទៅណាពណ៌មើលទៅត្រជាក់ភ្នែកបែបសតុំសតុំស្អាត។